អរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump បានចាប់ផ្ដើមថ្ងៃឈប់សម្រាករបស់លោកក្នុងពិធីបុណ្យ Thanksgiving ដោយធ្វើការជជែកដេញដោលជាសាធារណៈជាថ្មីរបស់លោកអំពីឯករាជ្យភាពនៃប្រព័ន្ធតុលាការរបស់ប្រទេសអាមេរិកនៅក្នុងសន្និសីទមួយតាមទូរស័ព្ទជាមួយពួកធានអាមេរិកនៅឯប្រទេសក្រៅលោកត្រឹមបាននិយាយថាតុលាការឧទ្ធរសហព័ន្ធមួយក្នុងរដ្ឋ California បានក្លាយទៅជាអ្វីមួយដែលធ្វើឲ្យមានការឈឺចាប់ខ្លាំងកំណត់សម្គាល់នេះរបស់ប្រធានាធិបតីអាមេរិករូបនេះមានឡើងមួយថ្ងៃក្រោយពីលោកនិងលោក John Roberts ប្រធានចៅក្រមនៃតុលាការកំពូលសហរដ្ឋអាមេរិកបានឆ្លើយឆ្លងមតិគ្នាអំពីឯករាជ្យភាពនៃប្រព័ន្ធតុលាការសហព័ន្ធដោយលោក Roberts បានព្រមានដាស់តឿនលោកត្រឹមដែលបានរិះគន់ចៅក្រមម្នាក់ដែលបានធ្វើសេចក្តីសម្រេចមួយប្រឆាំងនឹងរដ្ឋបាលលោកដោយលោកប្រធានាធិបតីបានហៅចៅក្រមនេះថាជាចៅក្រមរបស់លោក Obama លោក Roberts ដែលបានត្រូវតែងតាំងដោយលោកប្រធានាធិបតី George W. Bush ខាងគណៈបកសាធារណរដ្ឋបានឆ្លើយតបជាមួយការស្ដីបន្ទោសជាសាធារណៈមួយដែលមិនសូវមានធ្វើដល់ប្រធានាធិបតីដោយលោកបានមានប្រសាសន៍ថាអត្ថាធិប្បាយរបស់លោកត្រឹមឆ្លុះបញ្ចាំងឲ្យឃើញថាលោកយល់ខុសអំពីមុខនីតិរបស់អង្គការតុលាការលោក Roberts បានមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍មួយប្រើពាក្យចំចំថាយើងគ្មានពួកចក្រមរបស់លោកអូបាម៉ាទេឬពួកចក្រមរបស់លោកត្រឹមឬពួកចក្រមរបស់លោក Bush ឬពួកចក្រមរបស់លោក Clinton ទេអ្វីដែលយើងមានគឺពួកចក្រមមួយក្រុមដ៏អស្ចារ្យដែលបំពេញការងារដោយយកចិត្តទុកដាក់បំផុតក្នុងការផ្ដល់សិទ្ធិស្មើគ្នាដល់ពួកជនដែលចេញបង្ហាញខ្លួននៅចំពោះមុខពួកគេប្រព័ន្ធតុលាការឯករាជ្យនេះជាអ្វីដែលយើងទាំងអស់គ្នាគួរតែអរគុណអលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington អញ្ញាធិបតេយ្យនៅក្នុងផ្នែកខាងជើងនៃរដ្ឋ California និយាយថាអ្វីដែលហៅថាអគ្គិភ័យ Campfire ដែលបានបណ្ដាលឲ្យមនុស្ស84នាក់ស្លាប់ចាប់តាំងពីវាចាប់ផ្ដើមឆេះកាលពី2សប្ដាហ៍មុនមកជិតត្រូវពន្លត់បានទាំងអស់ហើយមនុស្ស3នាក់ទៀតបានស្លាប់នៅក្នុងអគ្គិភ័យធំទី2ក្នុងតំបន់ Malibu នៃប៉ែកខាងត្បូងនៃរដ្ឋ California ចំនួនមនុស្សដែលត្រូវចាត់ទុកថាបាត់ខ្លួននៅក្នុងអគ្គិភ័យដ៏ប្រឡាយបំផុតនិងមានការបំផ្លិចបំផ្លាញច្រើនបំផុតក្នុងប្រវត្តិនៃរដ្ឋ California មានជាង563នាក់ភ្លៀងដែលបានធ្លាក់កាលពីយប់ថ្ងៃពុធនិងបានធ្លាក់នៅរសៀលថ្ងៃព្រហស្បតិ៍បានជួយដល់ការពន្លត់អគ្គិភ័យនេះក៏ប៉ុន្តែបានធ្វើឲ្យសំញាំដល់ការស្វែងរកសាកសពមនុស្សនៅក្នុងកំទេចកំទីផ្ទះប្រមាណ 13,000 ខ្នងដែលឆេះនៅប៉ែកខាងជើងនៃរដ្ឋ California អគ្គិភ័យ Campfire បានឆេះផ្ទៃដី 62,000 ហិកតានិងបំផ្លាញផ្ទះជាង 13,600 ខ្នងចាប់តាំងពីវាចាប់ផ្ដើមឆេះកាលពីថ្ងៃទី8ខែវិច្ឆិកាមកសហរដ្ឋអាមេរិកបានចោទប្រកាន់ប្រទេសអ៊ីរ៉ង់ពីការខកខានមិនបានប្រកាសសកម្មភាពដែលទាក់ទងនឹងអាវុធគីមីដែលជាការរំលោភការតាំងចិត្តរបស់អង្គការហាមឃាត់ការប្រើអាវុធគីមី
ថ្លែងទៅកាន់ជំនួបប្រចាំឆ្នាំមួយរបស់អង្គការអន្តររដ្ឋាភិបាលនៅក្នុងទីក្រុងឡាអេប្រទេសហូឡង់កាលពីថ្ងៃប្រហោះលោក Kenneth Ward បេសកជនរបស់សហរដ្ឋអាមេរិកបាននិយាយថារដ្ឋាភិបាលក្នុង Washington មានការព្រួយកង្វល់ដែលអ៊ីរ៉ង់កំពុងអភិវឌ្ឍគីមីដែលធ្វើឲ្យប៉ះពាល់ប្រព័ន្ធសរសៃប្រសាទសម្រាប់គូលបំណងវិទ្យាខាងកូទាលោកមិនបានប្រាប់ពីប្រភពនៃការចាប់ប្រកាន់នោះទេលោកវ៉ាត់បានផ្ដល់ឧទាហរណ៍3អំពីអ្វីដែលលោកបាននិយាយថាជាការមិនប្រកាសរបស់អ៊ីរ៉ង់នៅក្រោមច្បាប់អង្គការហាមឃាត់ការប្រើអាវុធគីមីឬ OPCW អ៊ីរ៉ង់ជាហត្ថលេខីមួយនៃអនុសញ្ញាអាវុធគីមីដែលត្រួតត្រាដោយ OPCW លោកវ៉ាត់បាននិយាយទៀតថាអ៊ីរ៉ង់មិនបានប្រកាសសមត្ថភាពដើម្បីបំពេញសារធាតុគីមីទៅក្នុងអាវុធការដឹកជញ្ជូនក្របកំភ្លើងធំដែលបំពេញទៅដោយសារធាតុគីមីទៅកម្ពុជាលីប៊ីនៅក្នុងទសវត្សរ៍ឆ្នាំ1980ហើយនឹងការលក់អ៊ូស្មាន CO របស់ខ្លួននៅឯការតាំងពិព័រណ៍អាវុធក្រុមសកម្មជននិងអង្គការក្រៅរដ្ឋាភិបាលអាមេរិកប្រមាណ10កំពុងធ្វើយុទ្ធនាការដែលពួកគេហៅថា One Nation ដើម្បីបង្ហាញការគាំទ្ររបស់ពួកគេចំពោះជនអន្តោប្រវេសន៍នៅក្នុងសហរដ្ឋអាមេរិកនឹងដើម្បីប្រឆាំងវិធានការថ្មីមួយរបស់រដ្ឋាភិបាលអាមេរិកក្នុងការកែប្រែបទបញ្ញត្តិមួយដែលក្រុមអង្គការសង្គមស៊ីវិលទាំងនេះចាត់ទុកថាមានគោលដៅដាក់សម្ពាធលើជនអន្តោប្រវេសន៍យុទ្ធនាការដែលកំពុងបន្តធ្វើនៅតាមបណ្ដារដ្ឋជាច្រើនទូទាំងសហរដ្ឋអាមេរិកដូចជានៅរដ្ឋកាលីហ្វ័រញ៉ារដ្ឋញូវយ៉ករដ្ឋធានី Washington និងរដ្ឋមួយចំនួនទៀតនៅប៉ែកកណ្ដាលសហរដ្ឋអាមេរិកនេះបានព្យាយាមគៀកពលរដ្ឋឲ្យសរសេរមតិយោបល់ជាសាធារណៈនិងចូលរួមបទចាប់ក្រដាសដើម្បីសម្ដែងការតវ៉ារបស់ពួកគេប្រឆាំងនឹងវិធានការថ្មីនេះរបស់រដ្ឋាភិបាលអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតីដូណាល់ត្រាំអ្នកស្រីណាក់សេដាគឺជាម្ចាស់ភោជនីយដ្ឋាននិងតូបលក់កាសែតមួយក្នុងរដ្ឋធានី Washington ដែលបានចូលរួមដឹកនាំចលនាបដចាប់ក្រដាសនេះឲ្យបានចំនួន 2,300 ជាតួលេខដែលក្រុមអង្គការសង្គមស៊ីវិលអាមេរិកដែលកំពុងធ្វើយុទ្ធនាការនេះចាត់ទុកថាតំណាងឲ្យជនអន្តោប្រវេសន៍ចំនួន23លាននាក់ក្នុងសហរដ្ឋអាមេរិកWe're actually doing it to show that we are all affected by the តាមពិតពួកយើងធ្វើនេះគឺដើម្បីបង្ហាញថាពួកយើងទាំងអស់គ្នាសុទ្ធតែរងផលប៉ះពាល់ដោយសារគោលគំនិតនិងនៃបង្កប់បែបអវិជ្ជមានអំពីជនអន្តោប្រវេសន៍អ្នកស្រីសេដាដែលជាពលរដ្ឋអាមេរិកកាំងដើមកំណើតខ្មែរបានមានប្រសាសន៍នៅក្នុងបទសម្ភាសន៍មួយជាមួយ VOA កាលពីថ្ងៃអាទិត្យទី18ខែវិច្ឆិកានៅឯបណ្ណាល័យ Radical Library ក្នុងសណ្ឋាគារនិងភោជនីយដ្ឋាន Eaton DC ក្នុងរដ្ឋធានី Washington ជាទីកន្លែងនៃការរៀបចំចលនាបដចាប់ក្រដាស់នេះបានបន្ថែមទៀតថាគំនិតផ្ដួចផ្ដើមដោយសហគមន៍និងអង្គការសង្គមស៊ីវិលអាមេរិកមួយក្រុមនេះនឹងជួយជំរុញឲ្យមានការគិតគូរឡើងវិញពីសំណាក់រដ្ឋាភិបាលអាមេរិកអំពីបញ្ហាអន្តោប្រវេសន៍I thought it would be a really great way to engage the community into ខ្ញុំគិតថានេះគឺជាវិធីដ៏អស្ចារ្យមួយក្នុងការធ្វើឲ្យសហគមន៍ចូលប្រឡូកជាមួយក្រុមអង្គការ Asian Americans and Pacific Islanders ឬហៅកាត់ថា AAPI ដោយបង្ហាញថាពួកយើងពិតជាគាំទ្រក្រុមគ្រួសារនិងអ្នកជិតខាងរបស់យើងដែលរងផលប៉ះពាល់ដោយសារការកែប្រែបទបញ្ញត្តិមួយនេះយុទ្ធនាការបដចាប់ក្រដាស់និងប្រមូលមតិយោបល់ពីសាធារណជននេះកើតឡើងក្រោយពីទីភ្នាក់ងារសញ្ជាតិនិងអន្តោប្រវេសន៍នៃក្រសួងសន្តិសុខមាតុភូមិអាមេរិកដែលទទួលខុសត្រូវលើបញ្ហាអន្តោប្រវេសន៍កាលពីថ្ងៃទី10ខែតុលាឆ្នាំ2018កន្លងទៅនេះបានស្នើកែប្រែជាផ្លូវការនៅវិធានមួយដែលចែងអំពីការកំណត់លក្ខខណ្ឌនៃការមិនអនុញ្ញាតឲ្យជនណាម្នាក់ទទួលបានទិដ្ឋាការចូលក្នុងសហរដ្ឋអាមេរិក
ឬទទួលបាន Green Card ដែលបញ្ជាក់ពីសិទ្ធិរស់នៅស្របច្បាប់ជាអចិន្ត្រៃយ៍ក្នុងប្រទេសនេះបញ្ញត្តិមួយនៃច្បាប់ស្តីពីអន្តោប្រវេសន៍និងសញ្ជាតិរបស់អាមេរិកចែងថាមន្ត្រីអាមេរិកដែលទទួលបន្ទុកលើការសម្រេចក្នុងការផ្ដល់ទិដ្ឋាការឬការផ្លាស់ប្ដូរប្រភេទទិដ្ឋាការមិនត្រូវអនុញ្ញាតផ្ដល់ឲ្យជនណាដែលទំនងអាចក្លាយជាបន្ទុករបស់រដ្ឋឬគេហៅថា public charge នៅពេលណាមួយនោះឡើយប៉ុន្តែបញ្ញត្តិនេះមិនបានកំណត់លក្ខខណ្ឌជាក់លាក់ថាតើជនបែបណាដែលទំនងជាអាចក្លាយជាបន្ទុករបស់រដ្ឋនោះទេក្រសួងសន្តិសុខមាតុភូមិអាមេរិកបច្ចុប្បន្នចង់កំណត់ពីរបៀបនិងលក្ខខណ្ឌជាក់លាក់មួយចំនួនដូចជាការតម្រូវឲ្យអ្នកស្នើសុំទិដ្ឋាការឬអ្នកដែលបានដាក់ពាក្យស្នើសុំបដូរប្រភេទទិដ្ឋាការដើម្បីបានរស់នៅស្របច្បាប់ជាអចិន្ត្រៃយ៍នៅសហរដ្ឋអាមេរិកត្រូវតែបង្ហាញថាពួកគេនឹងមិនទំនងជាខ្លាយជាបន្ទុករបស់រដ្ឋនោះឡើយលក្ខខណ្ឌជាក់លាក់មួយទៀតដែលក្រសួងនេះបានស្នើកែប្រែដែរនោះគឺការតម្រូវឲ្យអ្នកស្នើសុំបដូរប្រភេទទិដ្ឋាការឬស្នើសុំពន្យាពេលស្នាក់នៅក្នុងសហរដ្ឋអាមេរិកទាំងអស់ត្រូវបង្ហាញថាពួកគេមិនបានទទួលឬក៏ទំនងជានឹងមិនទទួលបានការឧបត្ថម្ភផ្សេងៗពីរដ្ឋនោះទេនេះបើយោងតាមសំណើកែប្រែវិធានថ្មីដែលក្រសួងនេះបានស្នើឡើងក្រសួងសន្តិសុខមាតុភូមិអាមេរិកក៏បានស្នើកំណត់ប្រភេទជំនួយនិងការឧបត្ថម្ភផ្សេងៗពីរដ្ឋដែលជាលក្ខណៈវិនិច្ឆ័យបានថានរណាម្នាក់អាចត្រូវបានចាត់ទុកថាជាបន្ទុករបស់រដ្ឋក្រសួងនេះបានទុកពេល60ថ្ងៃក្រោយពីខ្លួនបានស្នើកែប្រែបញ្ញត្តិនេះជាផ្លូវការសម្រាប់ឲ្យសាធារណជនចូលរួមផ្ដល់យោបល់ជាលាយលក្ខណ៍អក្សរមុននឹងក្រសួងសម្រេចលើវិធានការថ្មីនេះអ្នកនាងថូងៀនជំនួយការជាន់ខ្ពស់ខាងទំនាក់ទំនងនៃអង្គការ OCA Asian Pacific American Advocates ដែលជាអង្គការមួយក្នុងចំណោមអង្គការប្រមាណ10ដែលកំពុងធ្វើយុទ្ធនាការ One Nation ប្រឆាំងនឹងសំណើថ្មីនេះមានប្រសាសន៍នៅក្នុងបទសម្ភាសន៍ជាមួយ VOA កាលពីថ្ងៃអាទិត្យដែរថាវិធានការថ្មីរបស់រដ្ឋបាលលោកត្រាំនេះនឹងប៉ះពាល់ជាអវិជ្ជមានដល់ជនអន្តោប្រវេសន៍រាប់លាននាក់ក្នុងសហរដ្ឋអាមេរិកដែលនៅត្រូវការការឧបត្ថម្ភផ្សេងៗពីរដ្ឋដូចជាអាហារូបត្ថម្ភការស្នាក់នៅនិងការចំណាយលើថ្លៃធានារ៉ាប់រងសុខភាពជាដើម And this is an issue because a lot of immigrants when they first come here they need that a little bit of federal assistance in order to get their foot នេះជាបញ្ហាដោយសារតែមានជនអន្តោប្រវេសន៍ច្រើនណាស់ដែលត្រូវការជំនួយបន្តិចបន្តួចពីរដ្ឋនៅពេលដែលពួកគេបានមកជន់ដីអាមេរិកជាលើកដំបូងហើយប្រឹងប្រែងកសាងជីវិតរបស់ពួកគេនៅទីនេះដូច្នេះប្រសិនបើសំណើគោលនយោបាយនេះត្រូវបានអនុម័តមែននោះនោះវានឹងប៉ះពាល់ដល់ជនអន្តោប្រវេសន៍23លាននាក់ដែលកំពុងស្វាស្វែងទទួលបានសិទ្ធិរស់នៅស្របច្បាប់ជាអចិន្ត្រៃយ៍នៅក្នុងប្រទេសនេះអង្គការក្រៅរដ្ឋាភិបាលដែលចូលរួមគៀកចលនាមហាជនតាមរយៈយុទ្ធនាការបត់ចាបក្រដាសនិងអំពាវនាវឲ្យពលរដ្ឋបញ្ចេញមតិយោបល់របស់ពួកគេប្រឆាំងនឹងសំណើថ្មីរបស់រដ្ឋាភិបាលអាមេរិកនេះរួមមានអង្គការ AAPI ឬ Asian Americans and Pacific Islanders អង្គការ NCAPA ឬ National Council of Asian Pacific Americans APIAHF ឬ Asian and Pacific Islander Americans Health Forum អង្គការ Asian Americans Advancing Justice សមាគម AAPCHO ឬ Associations of Asian Pacific Community Health Organizations អង្គការ National CAPACD ឬ National Coalition for Asian Pacific American Community Development អង្គការ NAPAWF ឬ National Asian Pacific Americans Women Forum អង្គការ NAKASEC ឬ National Korean American Service and Education Consortium និងមជ្ឈមណ្ឌលសកម្មភាពធនធានអាស៊ីអាគ្នេយ៍ឬហៅកាត់ថា SEARAC ឬ Southeast Asia Resource Action Center និងអង្គការ OCA Asian Pacific American Advocates
ក្រុមអ្នកធ្វើយុទ្ធនាការប្រឆាំងនឹងវិធានការថ្មីរបស់រដ្ឋាភិបាលនេះនិយាយថាការកែប្រែបញ្ញត្តិថ្មីនេះនឹងធ្វើឲ្យជនអន្តោប្រវេសន៍ដែលនៅត្រូវការការឧបត្ថម្ភផ្សេងៗពីរដ្ឋត្រូវបង្ខំចិត្តឈប់ទទួលយកជំនួយពីរដ្ឋដើម្បីជៀសវាងកុំឲ្យអាជ្ញាធរចាត់ទុកពួកគេថាជាបន្ទុករបស់រដ្ឋហើយជាលទ្ធផលបដិសេធមិនផ្ដល់ Green Cards ដល់ពួកគេអ្នកស្រីណាក់សេដាមានប្រសាសន៍យ៉ាងដូចនេះថា Unfortunately the more of this public assistance that you do use could actually be used against you ជាអកុសលកាលណាអ្នកប្រើប្រាស់ជំនួយរដ្ឋកាន់តែច្រើននោះគេនឹងប្រើប្រាស់ហេតុផលនោះប្រឆាំងនឹងរូបអ្នកវិញដូច្នេះការធ្វើបែបនេះវាដូចជាការអនុវត្តដែលមានលក្ខណៈរើសអើងរបស់ពួកអភិជនដែលក្រសួងសន្តិសុខមាតុភូមិកំពុងកំណត់ឲ្យធ្វើដូច្នោះដែរមនុស្សជាង 380,000 នាក់ក្នុងមួយឆ្នាំនឹងរងផលប៉ះពាល់ដោយសារការបង្ក្រាបរបស់លោកប្រធានាធិបតី Donald Trump ទៅលើជនអន្តោប្រវេសន៍នេះនេះបើយោងតាមរបាយការណ៍របស់កាសែត The New York Times ដែលបានស្រង់ប្រភពពីមន្ត្រីរដ្ឋាភិបាលអាមេរិកបច្ចុប្បន្នយុទ្ធនាការរបស់ក្រុមអង្គការសង្គមស៊ីវិលទាំងនេះបានចាត់ទុកថាវិធានការថ្មីរបស់រដ្ឋាភិបាលអាមេរិកនេះមានគោលដៅបង្កើតរណាំងផ្លូវច្បាប់ដែលមិនបង្ហាញឲ្យឃើញជាក់ស្ដែងដើម្បីរារាំងជនអន្តោប្រវេសន៍មិនឲ្យចូលក្នុងសហរដ្ឋអាមេរិកនិងដើម្បីកែប្រែប្រព័ន្ធប្រឆាំងនឹងកុមារមនុស្សចាស់ក្រុមគ្រួសារដែលមានប្រាក់ចំណូលទាបនិងអ្នកដែលមិនសូវចេះភាសាអង់គ្លេសនិងអ្នកដែលមានបញ្ហាសុខភាពឬពិការភាពប៉ុន្តែមន្ត្រីរដ្ឋាភិបាលអាមេរិកលើកឡើងថាការដែលអាចចិញ្ចឹមខ្លួនឯងបានគឺជាគោលការណ៍មូលដ្ឋានជាយូរលង់ណាស់មកហើយដែលមានចែងនៅក្នុងច្បាប់អន្តោប្រវេសន៍របស់សហរដ្ឋអាមេរិករដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិអាមេរិកគឺអ្នកស្រី Kirsten Nelson បានថ្លែងប្រាប់បណ្ដាញព័ត៌មាន NBC កាលពីខែកញ្ញានៅមុនពេលដែលសំណើកែប្រែបញ្ញត្តិថ្មីនេះត្រូវបានដាក់ឲ្យសាធារណជនចូលរួមផ្ដល់យោបល់លើយ៉ាងដូចនេះថាវិធានថ្មីដែលបានស្នើឡើងនេះនឹងអនុវត្តច្បាប់មួយដែលសភាអាមេរិកបានអនុម័តក្នុងគោលបំណងលើកម្ពស់ភាពដែលអាចចិញ្ចឹមខ្លួនឯងបាននិងការពារធនធានដែលមានកំណត់ដោយធានាថាជនអន្តោប្រវេសន៍ទំនងជានឹងមិនខ្លាយជាបន្ទុករបស់អ្នកបង់ពន្ធអាមេរិកាំងនោះទេយ៉ាងណាក៏ដោយការសិក្សាចុងក្រោយមួយរបស់មជ្ឈមណ្ឌលសិក្សាស្រាវជ្រាវ Pew Research Center ដែលបានចេញផ្សាយកាលពីខែកញ្ញាកន្លងទៅនេះបានរកឃើញថាពលរដ្ឋអាមេរិកាំងភាគច្រើនយល់ថាជនអន្តោប្រវេសន៍ជួយពង្រឹងសេដ្ឋកិច្ចអាមេរិកដោយសារតែការខំប្រឹងប្រែងធ្វើការងារនិងទេពកោសល្យរបស់ពួកគេជាជាងខ្លាយជាបន្ទុករបស់រដ្ឋកញ្ញា Maya Brown វ័យ26ឆ្នាំម្ចាស់ហាងតុបតែងខ្លួនមួយក្នុងរដ្ឋធានី Washington ដែលបានចូលរួមក្នុងយុទ្ធនាការបត់ចាប់ក្រដាសនៅឯបណ្ណាល័យ Radical Library ក្នុងរដ្ឋធានី Washington បានប្រាប់ VOA ថាសហរដ្ឋអាមេរិកគឺជាប្រទេសដែលបង្កើតឡើងនិងរីកលូតលាស់ដោយសារតែការចូលរួមចំណែកពីជនអន្តោប្រវេសន៍ដូច្នេះកញ្ញាថារដ្ឋាភិបាលអាមេរិកគួរតែបើកចិត្តឲ្យទូលាយលើបញ្ហាអន្តោប្រវេសន៍នេះ Everyone deserves peace and happiness and if you can help with someone with that why not មនុស្សគ្រប់រូបគួរតែទទួលបានសន្តិភាពនិងសុភមង្គលប្រសិនបើអ្នកអាចជួយគេបានមិនមិនធ្វើទៅដូចយើងកំពុងព្យាយាមផ្សព្វផ្សាយសេចក្តីស្រឡាញ់នៅជុំវិញពិភពលោកដូច្នេះជួយគេទៅដូចគ្នានេះដែរលោក Dominic Green អ្នកថតរូបនិងថតភាពយន្តឯករាជ្យដែលជាមិត្តប្រុសរបស់កញ្ញាម៉ាយ៉ាក៏បានមានប្រសាសន៍នៅក្នុងពេលដែលលោកនិងមិត្តស្រីរបស់លោកកំពុងបត់ចាប់ក្រដាសទន្ទឹមគ្នានោះថា No one wants to be homeless, no one wants to be deported to another place just because មាននរណាចង់គ្មានផ្ទះសម្បែងរស់នៅនោះទេហើយក៏គ្មាននរណាចង់ឲ្យគេចាប់បញ្ជូនខ្លួនត្រឡប់ទៅទីកន្លែងមួយផ្សេងទៀតដោយសារតែខ្លួនគ្រាន់តែចង់រស់នៅក្នុងស្ថានភាពដែលល្អប្រសើរជាងមុននោះទេក្រុមអ្នកគាំទ្រនិងសកម្មជននៃអង្គការសង្គមស៊ីវិលទាំងនេះក្រុងនឹងយកចាប់ក្រដាសទាំង 2,300 ដែលពួកគេនឹងពលរដ្ឋចូលរួមបត់នេះទៅដាក់ជូនក្រសួងសន្តិសុខមាតុភូមិឬសេតវិមាននៅមុនថ្ងៃទី10ខែធ្នូខាងមុខនេះ
ដែលជាអសានវិទ្យនៃការទទួលមតិពីសាធារណជនទៅលើសំណើថ្មីរបស់រដ្ឋាភិបាលដើម្បីជាការបង្ហាញពីការតវ៉ាជាសាធារណៈរបស់ពួកគេប្រឆាំងនឹងវិធានការថ្មីនេះរាយការណ៍ពីរដ្ឋធានី Washington ខ្ញុំសាយមុននេះ VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលេខទី2យើងខ្ញុំមានបទសម្ភាសន៍របស់ VOA អំពីសកម្មជនវៀតណាមដ៏ល្បីម្នាក់ផ្ញើសារទៅសកម្មជនដទៃទៀតថាអ្នកមិនឯកោទេហើយនឹងសេចក្តីរាយការណ៍អំពីការប្រើប្រាស់វេទិកាបច្ចេកវិទ្យាដើម្បីសង្គ្រោះពពួកសត្វដែលស្ថិតក្នុងគ្រោះថ្នាក់បំផុតនៅប្រទេសតង់ហ្សានីតទៅទៀតនេះលោកឈឹមសុមេតសូមជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2គណៈកម្មាធិការយុត្តិធម៌នៃសភាតំណាងរាស្ត្រអាមេរិកាំងបានចេញឯកការកោះហៅអតីតនាយក FBI និងអតីតរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ដើម្បីផ្ដល់សក្ខីកម្មតុលាការមួយក្នុងប្រទេសយូរ៉ុបជារក្សាទុកសេចក្តីសម្រេចប្រឆាំងនឹងអតីតប្រធានាធិបតីសាកាស្វីលីមានការបញ្ជូនកងកម្លាំងអារ៉ាប់ធំមួយទៅកាន់បែកខាងកើតនៃប្រទេសសេរីលំដាប់តទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញលោកសមេតអរគុណគណៈកម្មាធិការយុត្តិធម៌របស់សភាតំណាងរាស្ត្រអាមេរិកាំងបានចេញដីកាកោះហៅលោក James Comey អតីតនាយក FBI និងលោកស្រី Loretta Lynch អតីតរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ដើម្បីផ្ដល់សក្ខីកម្មអំពីការស៊ើបអង្កេតការចាប់ប្រកាន់អំពីទំនាក់ទំនងរវាងយុទ្ធនាការឃោសនាបោះឆ្នោតរបស់លោកត្រឹមជាមួយនឹងរុស្ស៊ីនិងអ៊ីមែលរបស់លោកស្រី Hillary Clinton លោក Comey និងលោកស្រី Lynch ត្រូវបានគេបញ្ជាឲ្យបង្ហាញខ្លួននៅចំពោះមុខគណៈកម្មាធិការយុត្តិធម៌របស់សភាតំណាងរាស្ត្រអាមេរិកាំងនិងគណៈកម្មាធិការកំណែទម្រង់រដ្ឋបាលនៅថ្ងៃទី3និងថ្ងៃទី4ខែធ្នូពួកគេត្រូវបានបញ្ជាឲ្យចូលផ្ដល់សក្ខីកម្មអសាធារណៈនៅគណៈកម្មាធិការសភាដែលដេញដោលអំពីរបៀបដែលមន្ត្រីអនុវត្តច្បាប់សហព័ន្ធធ្វើការស៊ើបអង្កេតអំពីករណីទាំងពីរនេះសេចក្តីបង្គាប់ដែលបានចេញកាលពីថ្ងៃពុធប៉ុន្តែត្រូវបានផ្សព្វផ្សាយជាសាធារណៈកាលពីថ្ងៃប្រហោះបានបង្ហាញការគម្រាមពីលោក Bob Goodlatte ប្រធានគណៈកម្មាធិការកិច្ចការសាធារណៈកាលពីដើមសប្តាហ៍នេះលោក Comey និងលោកស្រី Lynch ធ្លាប់ផ្ដល់សក្ខីកម្មនៅក្រុមប្រឹក្សាសភាដែលស៊ើបអង្កេតអំពីការជាតិចែករបស់រុស្ស៊ីនៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតប្រធានាធិបតីកាលពីឆ្នាំ2016និងបានសម្ដែងឆន្ទៈក្នុងការបង្ហាញខ្លួននៅចំពោះមុខគណៈកម្មាធិការទាំងពីរនេះផងដែរសាលាឧទ្ធរមួយក្នុងប្រទេសយូរ៉ុបបានរក្សាទុកសេចក្តីសម្រេចមួយដែលកាត់ទោសអតីតប្រធានាធិបតីមីខាអ៊ែលសាកាស្វីលីឲ្យជាប់គុកដោយសារការរំលោភអំណាចតាក់ទិនទៅនឹងឧបទ្ទហេតុមួយកាលពីឆ្នាំ2005តុលាការក្រុងទ្បីលីស៊ីបានកាត់ទោសលោកសាកាស្វីលីដោយកំបាំងមុខកាលពីខែកក្កដាឲ្យលោកជាប់ពន្ធនាគារ6ឆ្នាំពីបទចោទប្រកាន់ថាលោកបានបញ្ជាដល់កងកម្លាំងពិសេសរបស់លោកឲ្យវាយដំលោកវ៉ាឡេរីហ្គីឡាស្វីលីសមាជិកសភានៅកណ្ដាលទីក្រុងទ្បីលីស៊ីកាលពីឆ្នាំ2005លោកអាឈីតាកេសកាស្វីលីរដ្ឋអាជ្ញាបាននិយាយប្រាប់ពួកអ្នកកសាថាកាលពីថ្ងៃប្រហោះ
តុលាការឧទ្ធរបានរសាទុកសេចក្តីសម្រេចនេះក៏ប៉ុន្តែបានចាត់ចោលសំណើរបស់រដ្ឋអាជ្ញាឲ្យបន្តការដាក់ទោសតុលាការនេះបានរកឃើញថាលោកសាកាស្វីលីដែលជាប្រធាននាយកប្រិញ្ញនៃប្រទេសយូជីពីឆ្នាំ2004ដល់ឆ្នាំ2013បានបញ្ជាឲ្យមានការវាយប្រហារនេះជាការសងសឹកដល់ការរិះគន់ជាសាធារណៈរបស់លោកគីឡាស្វីលីប្រឆាំងនឹងលោកកាលពីឆ្នាំ2005សហរដ្ឋអាមេរិកបានចោទប្រកាន់ប្រទេសអ៊ីរ៉ង់ពីការខកខានមិនបានប្រកាសសកម្មភាពដែលទាក់ទងនឹងអាវុធគីមីដែលជាការរំលោភការតាំងចិត្តរបស់អង្គការហាមឃាត់ការប្រើអាវុធគីមីថ្លែងទៅកាន់ជំនួបប្រចាំឆ្នាំមួយរបស់អង្គការអន្តររដ្ឋាភិបាលនៅក្នុងទីក្រុងឡាអេកាលពីខែប្រហោះលោក Kenneth Ward បេសកជនរបស់សហរដ្ឋអាមេរិកបាននិយាយថារដ្ឋាភិបាលក្នុង Washington មានការព្រួយកង្វល់ដែលអ៊ីរ៉ង់កំពុងអភិវឌ្ឍគីមីដែលធ្វើឲ្យប៉ះពាល់ប្រព័ន្ធសរសៃប្រសាទសម្រាប់គូលបំណងវាប្រហារខាងយោធាលោកមិនបានប្រាប់ពីប្រភពនៃការចាប់ប្រកាន់នោះទេលោកវ៉ាត់បានផ្ដល់ឧទាហរណ៍3អំពីអ្វីដែលលោកបាននិយាយថាជាការមិនប្រកាសរបស់អ៊ីរ៉ង់នៅក្រោមច្បាប់អង្គការហាមឃាត់ការប្រើអាវុធគីមីឬ OPCW អ៊ីរ៉ង់ជាហត្ថលេខី1នៃអនុសញ្ញាអាវុធគីមីដែលត្រួតត្រាដោយ OPCW លោកវ៉ាត់បាននិយាយទៀតថាអ៊ីរ៉ង់មិនបានប្រកាសសមត្ថភាពដើម្បីបំពេញសារធាតុគីមីទៅក្នុងអាវុធការដឹកជញ្ជូនគ្រាប់កំភ្លើងធំដែលបំពេញទៅដោយសារធាតុគីមីទៅកាន់ប្រទេសលីប៊ីនៅក្នុងទសវត្សរ៍ឆ្នាំ1980ហើយនឹងការលក់អ៊ូស្មាន CR របស់ខ្លួននៅឯកាតាំងពិភពអាវុធសេចក្តីរាយការណ៍មួយរបស់កាសែត The Washington Post នៅឆ្នាំ2011បានដកស្រង់សម្ដីពួកមន្ត្រីសហរដ្ឋអាមេរិកមកចុះផ្សាយថាគ្រាប់រំសេគីមីដែលត្រូវបានរកឃើញនៅឆ្នាំនោះដោយពួកឧទាមនៅក្នុងសង្គ្រាមស៊ីវិលរបស់ប្រទេសលីប៊ីទំនងមានប្រភពនៅក្នុងប្រទេសអ៊ីរ៉ង់បណ្ដាញព័ត៌មានរបស់សហរដ្ឋអាមេរិកបានដកស្រង់សម្ដីរបស់មន្ត្រីរដ្ឋបាលប្រធានាធិបតីត្រាំកាលពីសប្ដាហ៍មកចុះផ្សាយថារដ្ឋាភិបាលក្នុង Washington នឹងប្រើប្រាស់សន្និសីទអង្គការហាមឃាត់ការប្រើអាវុធគីមីដែលបានចាប់ផ្ដើមនៅថ្ងៃពុធដើម្បីលើកឡើងអំពីបញ្ហានៃកម្មវិធីអាវុធគីមីរបស់ប្រទេសអ៊ីរ៉ង់នៅប្រទេសតង់ហ្សានីការការពារសត្វដែលស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់បានក្លាយជារឿងងាយស្រួលជាងមុនដោយសារតែមានអង្គការការពារភពផែនដី Earth Rangers អង្គការ Earth Rangers មិនមែនជាវីរៈបរិសុទ្ធនោះទេប៉ុន្តែគឺជាវេទិកាបច្ចេកវិទ្យាបង្កើតឡើងដោយក្រុមហ៊ុន Vulcan ដែលត្រូវបានសហការបង្កើតឡើងដោយលោក Paul Allen ដែលជាសប្បុរសជននិងជាសហស្ថាបនិកក្រុមហ៊ុន Microsoft ប្រព័ន្ធនេះជួយអ្នកការពារភពផែនដីត្រួតពិនិត្យសត្វដំរីនិងសត្វដទៃទៀតពីចម្ងាយដើម្បីការពារពួកគេពីអ្នកប្រមាញ់អ្នកស្រី Faiza Emasri រាយការណ៍អំពីរឿងនេះហើយកញ្ញាស្រីលក្ខណាជួនសេចក្តីប្រាយសម្រួលដូចតទៅសត្វដំរីជាសត្វដែលកំពុងស្ថិតក្នុងគ្រោះថ្នាក់បំផុតមួយលើពិភពលោកដោយសារតែការប្រមាញ់ដែលបណ្ដាលឲ្យចំនួនដំរីធ្លាក់ចុះ 20% ពីចន្លោះឆ្នាំ2006ដល់ឆ្នាំ2015ប៉ុន្តែឥឡូវនេះនៅតំបន់ Grumethi Game Reserve ក្នុងប្រទេសតង់ហ្សានីសត្វដំរីដែលពាក់ខ្សែក្រវ៉ាត់កអាចដើរហើរដោយសេរីនិងមានសុវត្ថិភាពក្រុមអ្នកការពារនឹងពឹងផ្អែកលើបច្ចេកវិទ្យា DAS របស់អង្គការ Earth Ranger ដើម្បីតាមដានដំរីទាំងនោះអ្នកនាងអាលីណាភីធើអ្នកសម្របសម្រួលនៅបន្ទប់ប្រតិបត្តិការអង្គការ Earth Ranger ថ្លែងថា What we do with DAS is we monitor all our assets, every collared animal and we also យើងតាមដានសត្វទាំងនោះដោយប្រើបច្ចេកវិទ្យា DAS បំពាក់ក្នុងក្រវ៉ាត់កពួកវា
យើងបញ្ចូលទិន្នន័យដែលអាចឲ្យយើងធ្វើការសម្រេចចិត្តនិងរៀបចំគម្រោងធ្វើប្រតិបត្តិការពេលមានការគម្រាមកំហែងវានឹងឲ្យសញ្ញាទៅអ្នកការពារដែលតាមដានទិន្នន័យលោក Paul Schmidt អ្នកបង្កើតកម្មវិធីនេះបានថ្លែងថាEarth Ranger allows you to it takes you from being reactive and always behind and always after ពីមុនយើងអាចត្រឹមមានប្រតិកម្មក្រោយដំរីទាំងនោះត្រូវបានសម្លាប់ឬអ្នកការពារពួកវារងរបួសឬត្រូវបានសម្លាប់ប៉ុណ្ណោះក៏ប៉ុន្តែអង្គការ Earth Rangers អាចឲ្យយើងត្រៀមខ្លួនជួយមុននឹងមានបញ្ហាកើតមានឡើងអង្គការ Earth Ranger មិនត្រឹមតែជួយជីវិតដំរីទេថែមទាំងការពារបុគ្គលិករបស់ខ្លួនពីអ្នកប្រមាញ់ផងដែរការទំនាក់ទំនងយ៉ាងឆាប់រហ័សនេះជួយឲ្យការងារអ្នកការពារមានភាពងាយស្រួលនិងមានសុវត្ថិភាពជាងមុនវាអាចជួយពួកគេប្រើប្រាស់ធនធានឲ្យមានប្រសិទ្ធភាពជាងមុនអ្នកបង្កើតបច្ចេកវិទ្យានេះសង្ឃឹមថា Earth Ranger នឹងផ្ដល់ដល់អ្នកអភិរក្សក្នុងតំបន់នៅបណ្ដាញសង្គ្រោះសត្វព្រៃនៅអាហ្វ្រិកពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង 5:00 ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់សូមអញ្ជើញលោកសមេតអរគុណពួកអ្នកធ្វើការចរចារបស់សហភាពអឺរ៉ុបប្រជុំគ្នានៅថ្ងៃសុក្រនេះដើម្បីសម្រេចជាចុងក្រោយនៅសេចក្តីព្រៀងសន្ធិសញ្ញាស្តីពីការចាក់ចែងរបស់ប្រទេសអង់គ្លេសរវាងប្រទេសអង់គ្លេសនិងប្លុកនេះនៅមុនសន្និសីទកំពូលនៅថ្ងៃអាទិត្យដើម្បីផ្តល់ការយល់ព្រមដល់កិច្ចព្រមព្រៀង Brexit ក៏ប៉ុន្តែនៅពេលបន្ទាន់នោះប្រទេសអេស្ប៉ាញបានទាមទារឲ្យមានការធានារ៉ាប់រងអំពីអនាគតនៃតំបន់ Gibraltar ប្រទេសអេស្ប៉ាញបានសុំឲ្យមានការកែប្រែនៅក្នុងកិច្ចព្រមព្រៀងនេះនិងឲ្យមានសេចក្តីប្រកាសមួយភ្ជាប់នឹងកិច្ចព្រមព្រៀងនេះស្ដីអំពីទំនាក់ទំនងថ្មីរវាងសហភាពអឺរ៉ុបនិងប្រទេសអង់គ្លេសដើម្បីបំភ្លឺថាអនាគតនៃតំបន់ Gibraltar ដែលបានប្រគល់ទៅឲ្យប្រទេសអង់គ្លេសកាលពីឆ្នាំ1713ក៏ប៉ុន្តែនៅតែទាមទារដោយប្រទេសអេស្ប៉ាញនឹងត្រូវសម្រេចនៅក្នុងកិច្ចចរចាដោយផ្ទាល់រវាងរដ្ឋាភិបាលទីក្រុងម៉ាឌ្រីដនិងរដ្ឋាភិបាលក្រុងឡូដលោកនាយករដ្ឋមន្ត្រីពីដ្រូសាន់ឆេសនៃប្រទេសអេស្ប៉ាញបានទ្វីតថាប្រទេសអង់គ្លេសនិងប្រទេសអេស្ប៉ាញនៅឃ្លាតឆ្ងាយពីគ្នាអំពីបញ្ហានេះហើយប្រសិនបើគ្មានការកែប្រែទេយើងនឹងបោះឆ្នោតវេតូជំទាស់នឹង Brexit ក្បួនកងវល់យោធាដ៏ធំមួយមកពីប្រទេសអារ៉ាប់មួយបានត្រូវដាក់ពង្រាយការពីសប្តាហ៍មុននៅក្នុងខេត្តដែអែលហ្សួរភាគខាងកើតនៃប្រទេសសេរីជាទីកន្លែងដែលកងកម្លាំងដែលគ្រប់គ្រងដោយសហរដ្ឋអាមេរិកកំពុងប្រយុទ្ធប្រឆាំងនឹងពួកភេរវជនរដ្ឋអ៊ីស្លាមនេះបើតាមការបញ្ជាក់របស់ក្រុមឃ្លាំមើលមួយដែលបានប្រាប់ VOA អង្គការសិទ្ធិមនុស្ស Syrian Observatory ដែលមានទីតាំងនៅក្នុងប្រទេសអង់គ្លេសបានរាយការណ៍ថាក្បួនកងវល់នោះជារបស់ប្រទេសមួយដែលជាផ្នែកមួយនៃក្រុមចម្រុះដែលដឹកនាំដោយសហរដ្ឋអាមេរិកប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមលោក Rami Abdulrahman នាយកនៃអង្គការសិទ្ធិមនុស្ស Syrian Observatory បាននិយាយប្រាប់ VOA ថាប្រភពរបស់យើងនៅក្នុងតំបន់នោះបានប្រទះឃើញក្បួនកងវល់នៅជិតមាត់ទន្លេ Euphrates ភាគខាងកើតដែលក្រុមរដ្ឋអ៊ីស្លាមនៅមានវត្តមានតិចតួចនៅទីនោះនៅឡើយ។